បាទបងប្អូនមកទៀតហើយបាទជៀបសួរថ្ងៃនេះខ្ញុំបាទលីហៀងប៊ីបាទធ្វើវីដេអូបង្ហាញពីឡានក្នុងស្តុកបាទពាក់ព័ន្ធនឹង Range Rover យើងចូលស្តុកច្រើនគ្រឿងមែនទែនបងប្អូននៅក្រៅ2 3គ្រឿងទៀតបាទទាំងអស់ចូល6 7គ្រឿងឡានណាតែអានេះគឺជាស្តុកដែលរួចរាល់សម្រាប់លក់បានមានន័យថាបងប្អូនមកមើលអាចទិញទៅបានភ្លាមភ្លាមហ្មងដោយសារអីឡានខ្លះជាប់កែបូមឡើងចុះភាគច្រើនយកមកខ្ញុំដូរបូមឡើងចុះឲ្យបងប្អូន តតែប្រភេទឡានណាដែលសនំហើយបូមឡើងចុះវានៅដើរស្រួលណាបាទខ្ញុំទុកតែបើដើរអត់ស្រួលទេខ្ញុំដូរចោលអស់ហើយព្រោះអីដើម្បីជាការងាយស្រួលដល់បងប្អូនយកទៅលេងបារម្ភរឿងខូចបូមទៀតហើយអញ្ចឹងសម្រាប់មួយគ្រឿងមុនគេនេះគឺឆ្នាំ06បងប្អូនឆ្នាំ06អានេះសនំស៊ីនហ្មងបូមឡើងចុះនៅដើរស្រួលអញ្ចឹងខ្ញុំទុកនិយាយទៅម៉ាស៊ីនស៊ីនប្រអប់លេខស៊ីនបូមស៊ីនបាទ06ហើយសនំស៊ីនទាំងអស់ហ្មង ពន្ធផ្លូវឈៀកបងរួចរាល់អត់ចាំបាច់បងប្អូនយកទៅចំណាយលុយថែមទេគ្រឿងតុបតែងមានមកកំផ្លេបាទសបកកង់យ៉ាន់អីស្អាតអស់ហើយគុជអីមានអស់ហើយណាបាទម៉ាស៊ីនស្អាតបាទស្លាកលេខវែងបងប្អូនណា QR code ភ្នំពេញ 2AG បាទ 2AG បងប្អូន QR code វែងហើយស្រេចហើយបាទយកទៅជិះហ្មងក្នុងពណ៌ដោះគោមកអញ្ចឹងអានេះចាប់ក្នុងបន្តិចមកចូលមកបាទចាប់ជ្រុងនេះសិនណាចាំបងបើកទ្វារឲ្យមើល ចាប់ពីជ្រុងនេះមកមានន័យថាបងប្អូនអាចមើលគ្រប់ជ្រុងបានហើយអញ្ចឹងខ្ញុំថតរៀងលឿនតិចណាអត់បានលំអិតអឺខ្លាំងទេដោយសារឡាន4គ្រឿងយើងយើងធ្វើវីដេអូខ្លីដែរនេះស្អាតហ្នឹងបងប្អូនបាទមកឯងចាប់ក្នុងឡានមកចាប់ក្រោយមុនមកនេះក្នុងដោះគោលែនតលេឆ្វិចហើយតោះយើងទៀតក្នុងកម្រាលជើង VIP ហើយមកខាងនេះមួយទៀត ជាពន្ធផ្លូវរួចរាល់ឯកសារគ្រប់ឡានធានាមានពន្ធស្របច្បាប់ត្រឹមត្រូវបាទហ្នឹងហើយទីតាំងនៅខេត្តសៀមរាបអង្គរវត្តបងប្អូនផ្នែកដើមមកមុខមកយើងមើលចាប់ប្លង់នេះតែចេះវិញម្ដងកុំឲ្យបងប្អូនវិលមុខបាទហ្នឹងហើយយើងមើលចេះស្រួលអញ្ចឹងមួយគ្រឿងនេះ06ដូចគ្នា4គ្រឿងហ្នឹងឆ្នាំ06ទាំងអស់បងប្អូនបាទឆ្នាំ06អានេះពណ៌ពណ៌ខ្មៅបងប្អូនណាមានមួយក្នុងចំណោមហ្នឹងដូចមានពណ៌ទឹកប៊ិចកម្ៅមើលអត់ដឹងទេបងប្អូនមើលទៅ3ពណ៌ហ្នឹងដូចខ្មៅទាំងអស់មែនទេតែក្នុងហ្នឹងចំណោមក្នុងចំណោមហ្នឹងមានមួយពណ៌ទឹកប៊ិចកម្ៅចាំខ្ញុំបញ្ជាក់អានេះពណ៌ខ្មៅបាទ Range Rover ឆ្នាំ06ឯកសារគ្រប់មានពន្ធស្របច្បាប់ត្រឹមត្រូវបងប្អូនណាឈៀកពន្ធផ្លូវបងហើយស្រេចបាទហើយស្លាកលេខសើវែងនេះអានេះវែងអាពីរនោះមានវែងមួយទៀតហើយនឹងខ្លីបាទតែ QR code ហើយបងនេះបាទមួយជាគៀងគេថ្មីណាបាទហើយសនំអីនៅអែមហើយសម្រាប់មួយគ្រឿងនេះបូមឡើងចុះនៅដើរដែរបាទពីរគ្រឿងនេះអត់ទាន់កែបូមឡើងចុះទេពីរគ្រឿងនោះកែបូមឡើងចុះហើយហើយបាទអញ្ចឹងពណ៌សនេះក៏កែបូមឡើងចុះពណ៌ខ្មៅនេះក៏កែបូមឡើងចុះហើយប៉ុន្តែម៉ាស៊ីនស៊ីនរបស់ Range Rover Sport នឹងតែម្ដងបាទអញ្ចឹងអានេះក៏យកទៅជិះដែរមានធ្វើអីទេណាឡានខ្ញុំរៀបចំស្អាតស្អាតអស់ហើយតោះអញ្ចឹងអនឯងទៅមុនបងទៅចាប់តកៀកក្រោយមកចេះដូចអាពណ៌សមិញណាបាទដើម្បីឲ្យបងប្អូនគាត់មើលកុំឲ្យបាត់បាត់ object ឡានហ្នឹងហើយហ្នឹងហើយនេះនេះខាងក្រោយណាតកៀកគេមើលរៀងដាំងដែរបាទអានេះជាគៀងស្អាតខ្ញុំបិទ logo ហើយមួយសុទ្ធណាកុំឲ្យច្រឡំតោះបកកង់អីស្អាតស្អាតហើយយកទៅជិះប្រោយនឹងឡានចាប់ក្នុងទៅអូនអញ្ចឹងយើងធ្វើសខែបខ្លីខ្លឹមបាទអស់សាច់ឡានតែម្ដងស្រួលទឹកថ្នាំសិតតែស្អាតមួយជុំមួយជុំហ្នឹងណាមិនមែនស្អាតនឹងស្រិនមួយជុំទេគ្រាន់ថាវាឡានពួកអានេះសិតឡានអត់មានបុកប៉ះទេប៉ុន្តែគ្រាន់ថាទឹកថ្នាំយើងជួសខ្លះហើយថ្នាំស្រិននៅមកដល់បច្ចុប្បន្នឆ្នាំ2006ឥឡូវ2026ស្អែកស្អែកអញ្ចឹងបងប្អូនអញ្ចឹងវាចូល20ឆ្នាំហើយវាមានស្លកមានអីតិចតួចយើងជួសខ្លៃខ្លះអញ្ចឹងណាបាទតោះនេះមកមុខដូចមិញអញ្ចឹងអញ្ចឹងសម្រាប់ មួយគ្រឿងនៅឆ្វេងដៃខ្ញុំនេះគឺឆ្នាំ06ដូចគ្នាផ្លាកលេខដើមវា 2V ភ្នំពេញបាទយើងកាត់ចូលមកពី C សៀមរាបហើយហើយឆ្នាំ06អានេះបូមឡើងចុះកែឲ្យស្រេចដាក់បូមរសើរបស់ Lancer បងប្អូនទិញយកទៅជិះអត់បារម្ភខ្លាចខូចទេអានោះក៏មិនមែនថាមិនបារម្ភសោះទេវាមានវាហេងសូយអាហ្នឹងចង់និយាយរឿងហេងសូយតែបច្ចុប្បន្នហ្នឹងគឺបូមឡើងចុះចុចនៅដល់ស្អាតអីស្រួលទាំងអស់អញ្ចឹងមិនខ្ញុំអត់កែទេខ្ញុំទុកសនំសេនវាណាតែសម្រាប់អានេះគឺមកវារៀងរអាក់អួលខ្ញុំដូរចោលដល់អត់ឲ្យបាទបងប្អូនគិតច្រើនទេបាទហើយជិះរត់ស្រួលដូចគ្នាអត់បញ្ហាណាស្តង់ដាយើងកែយកស្តង់ដាបូមរសអញ្ចឹងប្រភេទ ស្តង់ដារដែលខ្ញុំនិយាយហ្នឹងគឺយកបូមឡានធំតួធ្ងន់អញ្ចឹងត្រូទម្ងន់មកស៊ីវាសមនឹងរូបឡានវាអញ្ចឹងណាបាទអញ្ចឹង06ណាម៉ាស៊ីនស៊ីនម៉ាស៊ីនម៉ាស៊ុតបាទ2.7 2700ស៊ីឡាំង 2700 cc អញ្ចឹងស៊ីម៉ាស៊ុត100គីឡូអឺប្រហែលជាខ្ទង់6លីត្រកន្លះទៅ7លីត្រណា7លីត្រអីហ្នឹង4 4គ្រឿងហ្នឹងទាំងអស់ហ្នឹងបងប្អូនម៉ាស៊ីនស៊ីនស៊ីនទាំងអស់តោះនេះចាប់ក្រោយប្រហែលនាទីនេះយើងសង្ខេបហើយពុនផ្លូវឈៀកខ្ញុំមិនបាច់និយាយតែដែរទេសិតតាយើងឡើងអែមអស់ហើយបងប្អូនណាបាទអានេះយើងបិទលេងគុតខ្មៅហើយហើយនេះផ្លាកលេខ 2C សម្រាប់នេះសៀមរាប 2C ណា QR code សលេខស្អាតស្អាតហើយហើយមួយយ៉ាន់គេនឹងកប់សេរីអាមួយនេះនិងអានេះនេះយ៉ាន់អស់ផ្ទះបាទយ៉ានេះជាប់សោបានយកសោមកទៀតអស់ណាអត់អីហង OK តែបើបានមកចុះអូ OK នេះតោះមកអូនចូលថតក្នុងឡានឲ្យបងប្អូនមើលបាទសពូកស្បែកសេនសេនហើយបងនេះហ៎បាទក្នុងលំដាប់បដ ாய் នោះក្នុង4គ្រឿងនេះស្អាតស្អាតនិយាយទៅឡានរួចរាល់និយាយខ្លីទេឡានរួចរាល់យកទៅចាក់មកសុទ្ធជីអត់បាក់ត្រូវធ្វើអីទេតែទឹកកំបាច់លាងខ្ញុំលាងរាល់ថ្ងៃនេះឡានពួកដីហុយរាល់ថ្ងៃយើងយើងបាញ់យើងជូតយើងសម្អាតរាល់ថ្ងៃហ្នឹងបាទជា2027ខែ11ពុនផ្លូវបងឲ្យស្រេចហើយពុនផ្លូវគេមួយឆ្នាំតែ250,000លុយខ្មែរទេណាបងប្អូនបាទមួយឆ្នាំ250,000ទេពណ៌ខ្មៅដែរឡានហ្នឹងបាទស្រាប់មួយគ្រឿងនេះចុងក្រោយគេនេះគឺពណ៌ទឹកប៊ិចខ្មៅទឹកប៊ិចហ្នឹងបើសិនជាយើងពេលថ្ងៃយើងប្រែពណ៌រៀងទឹកប៊ិចតិចទៅបើថាល្ងាចវិញខ្មៅក្រឹបលោអានេះជីទិញអានេះជីបានពីរពណ៌ហ្មងគេថាចុះឃើញគាត់ជីពណ៌ខ្មៅមិនអាពេលថ្ងៃមិនឃើញពណ៌ទឹកប៊ិចគាត់ជីពណ៌ទឹកប៊ិចអញ្ចឹងចំណេញបានពីរពណ៌ឡានហ្នឹងវាប្រែពណ៌បាទ06បងប្អូនឆ្នាំ06ផ្លាកលេខអនេះមើលចេះបណ្ដោយនេះភ្នំពេញ 2 AM បាទហើយមូលហេតុដែលខ្ញុំបិទលេខគឺខ្ញុំអត់ចង់បង្ហាញជាសាធារណៈអីព្រោះភ្ញៀវសំណូមពោគាត់ថាមិនបាច់ចាំបង្ហាញលេខទេគាត់ចង់ឲ្យដឹងថាទិញឡានពីណាពីណីពីសៀមរាបឬក៏ពីខេត្តណានេះគាត់ចង់អញ្ចឹងឯងអញ្ចឹងក៏គាត់សំណូមពោខ្ញុំធ្វើតាមគាត់ទៅបាទហើយឡានសិតតែមានពន្ធស្រស់ច្បាប់ណាមានបញ្ហាអីទេបាទអានេះគឺកែបអូមឡើងចុះដែរហើយដូរយ៉ាន់ឲ្យស្អាតនេះយ៉ាន់គេកប់សេរីហ្មងស៊ីដាច់គេហ្នឹងតោះអនឯងចាប់ខាងក្រោយទៅទឹកប៊ិចកម្ៅបាទឡានទាំង4ហ្នឹងអត់មានបុកប៉ះទេណាអត់ច្រេះអត់ក្លាប់អត់កាត់តអត់ស្ងោដូរពណ៌បាទបើរឿងទឹកថ្នាំយើងអត់និយាយថាស្រេនមកជុំទេយើងនិយាយថាស្រេននៅច្រើនហើយយើងជួសខ្លះអីខ្លះយើងទៅថ្នាំមកនេះភ្នំពេញ 2AM បាទគៀងក៏ស្អាតដែរនេះតោះនេះសបិត logo ហើយណាសុទ្ធយ៉ាសង្សារនេះជាប់សោមែនទែនតិចជាប់តាមួយហ្នឹងចឹងជាប់តាមួយហ្នឹងចឹងតោះតោះមកអានេះចាប់ក្នុងដូចគ្នាមកបាទ OK មកទៀតអែបងប្អូនក្នុងសក្នុងលឿងទាំងអស់ក្នុងដោះគោថ្មីបើកមកថ្មីហ្មងបាទជាពុនផ្លូវបងហើយស្អាតហើយណែយាយទៅក្រោយបាទថយមុនបងអញ្ចឹងបញ្ជាក់ចុងក្រោយវីដេអូគឺអានេះឆ្នាំ06 Range Rover Sport បាទកែបូមឡើងចុះហើយម៉ាស៊ីនស៊ីនបាទ2.7 100គីឡូស៊ី7លីត្រមួយសុទ្ធណាបងប្អូនអានេះ06កែបូមឡើងចុះហើយម៉ាស៊ីនស៊ីន2.7លីត្រគ្នា100គីឡូស៊ី7លីត្របាទអានេះបូមស៊ីនម៉ាស៊ីនស៊ីនបាទម៉ាស៊ីនសុទ្ធ2.7ដូចគ្នាបាទ Range Rover Sport ឆ្នាំ06ដូចគ្នាបាទ100គីឡូស៊ី7លីត្រដូចគ្នាអានេះដូចគ្នា100គីឡូស៊ី7លីត្រដូចគ្នាអានេះរៀងថ្លៃជាងគេបងប្អូនពណ៌សបងប្អូនដឹងស្រេចហើយស្រុកខ្មែរយើងរៀងពេញនិយមពណ៌សបើស្រុកគេគេអត់ខ្វល់ទេពណ៌ណាក៏តម្លៃដូចគ្នាដែរតែស្រុកខ្មែរតែកាលណាខ្ញុំទិញពីគេថ្លៃឯងខ្ញុំលក់រៀងថ្លៃបន្តិចហើយវាទូទៅណាបាទអញ្ចឹងអាចដើរទៅទៀតចាំចាប់ banner ពីមុខមកទៀតបាទនេះស្អាតណាបាទនេះពណ៌ឡាប់ក្អែកបាញ់យ៉ាន់ពណ៌ឡាប់ក្អែកស្អាតបាទក្នុងស្តុកយើងមានច្រើនទៀតបាទមាន Prius មាន Balen មាន Ford Mustang មាន Ford XLT ឡើង Raptor មាន Nissan Frontier មាន Lexus មាន Highlander មាន Morning មាន Ford Fiesta មានទាំងអស់បាទអញ្ចឹង4គ្រឿងហ្នឹងគឺខ្ញុំបញ្ជាក់បាទទីតាំងនៅខេត្តសៀមរាបបងប្អូនអាចធ្វើការតាក់ទងបានណាបាទឆ្លាញ់មួយណាមកយកមួយហ្នឹងទៅអត់ទាន់មានជំរើស បាទបន្តិចទៀតប្រយ័ត្នគេយកចោះចោះ2 3គ្រឿងទៅអស់ជំរឿហើយ។ OK អរគុណបងប្អូនជួបគ្នាវីដេអូក្រោយ។